ផ្ដើមខ្ញុំសូមជម្រាបសួរលោកគ្រូនិងសួស្ដីមិត្តភក្តិទាំងអស់គ្នាខ្ញុំឈ្មោះខនវិជការរៀនថ្នាក់ទី9កនៃអនុវិទ្យាល័យតពាំងសាលាជាតំណាងក្រុមទី9ឡាំបបស្រែនៅប្រធានបទសុភាសិតមួយបានពោលថាឆ្លួននឹងបរទេសកុំធ្វើនឹងគំនិតសេចក្តីអធិប្បាយការសិក្សាទៅលើសុភាសិតឬពាក្យស្លោកផ្សេងៗតែងតែបង្កប់នៅគំនិតអប់រំដល់ជនទាំងឡាយគប្បីយកទៅត្រេះរិះពិចារណាហេតុដូចនេះហើយទើបមានសុភាសិតមួយបានចែងថាឆ្លួននឹងបរទេសកុំធ្វើគំនិតតើសុភាសិតខាងលើមានអត្ថន័យអប់រំដូចម្តេចខ្លះមុននឹងឈានចូលដល់ការបកស្រាយប្រធានខាងលើឲ្យកាន់តែក្បោះក្បាយជាបឋមយើងគប្បីយល់នៃសុភាសិតនេះជាមុនសិនពាក្យបរទេសមានន័យថាជាតិសាសន៍ទីនៃប្រទេសដតីកុំធ្វើមានន័យថាការធ្វើអ្វីដោយមិនប្រុងប្រយ័ត្នចំណែកឯពាក្យគំនិតមានន័យថាការកាត់មតិរបស់ខ្លួនឥឡូវយើងឈានដល់ការបកស្រាយសម្ដេចព្រះសង្ឃរាជជួនណាតមរតកអ្នកប្រាជ្ញអសរសាស្ត្រខ្មែរបានទុកព្រះមរតកសាសជាសុភាសិតឆ្លួននឹងបរទេសកុំធ្វើនឹងគំនិតកាលពីសម័យសង្គមរាស្ត្រនិយមក្រោមព្រះរាជកិច្ចដឹកនាំរបស់សម្ដេចឪព្រះមរតករតនកាលតែងតែមានចំនួនជាមួយបរទេសទំនាស់នយោបាយរវាងរដ្ឋាភិបាលកម្ពុជានិងសហភាពអឺរ៉ុបក៏ដូចអាមេរិករហូតដល់ការបញ្ជូនបេសកជនទៅចរចាសម្រាប់សម្រួលនោះស្ដែងឲ្យឃើញថាមិនធ្វើគំនិតនេះឯងដែលនគរធំក្តាប់យកសភាការបានក៏លើកមកធ្វើប្រធានបទមកបរិយាថ្ងៃនេះមុនដំបូងសម្ដេចព្រះប្រមុខរដ្ឋបានចោទប្រកាន់យាកកងវៀតណាមខាងជើងថាជាអ្នកបង្កើតខ្មែរអន្តរក្រមសឹងងៃមិញក្រៅសន្ធិសិទ្ធអន្តរជាតិទីក្រុងហាណូយពួកខ្មែរយាកមិញបានរត់ទៅតាមពួកវៀតណាមខាងជើងទៅបន្តការបំពាក់បំពួននយោបាយក្រោយមកព្រះអង្គចាប់ផ្ដើមមានទំនាស់ជាមួយញូដិនយាកមេដឹកនាំរបបក្រុងនៃព្រៃនគរដោយសារញូដិនយាកចោទព្រះអង្គថាបានបើកឲ្យមានភ្លើងហូមិញខាងជើងដឹកសម្ភារៈសឹកមកគុតកងការតស៊ូអស់ពីឆ្លោះជាមួយញូដិនញាតព្រះអង្គត្រូវតតាំងជាមួយយាកកៅគឺដែលបានដណ្ដើមអំណាចពីញូដិនញាតតាមរដ្ឋប្រហាររបបក្រុងព្រៃនគរនៅពេលនោះមានអាមេរិកនៅពីក្រោយខ្នងក៏ឆ្លោះជាមួយអាមេរិកទៀតព្រោះរឿងទំលាស់គ្រាប់បែករំលោភលើបរណបបរមភាពអធិបតេយ្យកម្ពុជាសម្ដេចអើយក៏មានចំនួនជាមួយប្រទេសថៃរឿងប្រសាទព្រះវិហាររហូតដល់មានការក្តីតាំងឡើងទៅលើអន្តរជាតិនឹងបានឈ្នះក្តីនៅឆ្នាំ1962ព្រះអង្គក៏ធ្លាប់ទាស់ជាមួយបារាំងដាក់អាណានិគមលើកម្ពុជាជាង80ឆ្នាំព្រះអង្គជួនណាតតើយល់ពីផលវិបាកក្រែងព្រះប្រមុខរដ្ឋភ្លាត់ស្នៀតដោយប្រការណាមួយក៏ជួយរំលឹកដាស់តឿនថាឆ្លួននឹងបរទេសកុំធ្វើគំនិតសរុបទៅឆ្លួននឹងបរទេសកុំធ្វើគំនិតសម្រាប់តែអ្នកនយោបាយឬអ្នកដឹកនាំប្រទេសយកទៅអនុវត្តមិនមែនសម្រាប់ប្រជាពលរដ្ឋសាមញ្ញនោះឡើយជាចុងក្រោយខ្ញុំសូមអរគុណលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលបានចូលរួមស្ដាប់ការបកស្រាយរបស់ខ្ញុំសូមអរគុណ។